ថ្ងៃខ្លះលវលពេចបងប្អូនហើយភ្លេចមើម៉ោងគលែកតើមើម៉ោងតើម៉ោង7:12បានចាស់ម៉ោងកូន7មកដល់ទេណាដូច្នេះហើយមិនដល់ធ្វើមហូបអីកូនទេឲ្យលឿនហើយលះហាស់តនចិតណាមានអីទៀតក្រៅពីឆាបាយចាបាយកកសោតពីលងេកផងហើយគលែកមើទូតកមានប្លែកបន្តិចមានសាច់មានអីចឹងណាអញ្ចឹងទៅថ្ងៃនេះក៏ឆាបាយបែបងាយងីលឿនលឿនឲ្យកូនចាសំខាន់គឺកូនចុចចិតឲ្យញ៉ាំបានច្រើនទៀតតបងនឹងខ្ញុំដាក់ក្រอตទៅបងប្អូនហើយក្រอตមួយមើមនឹងខ្ញុំ ទៅចឹងហ្នឹងណាចំណែកនេះវិញគឺលှកខ្ទឹមលှកខ្ទឹមហ្នឹងគឺយើងហាន់ល្អៗចឹងទៅទុកស្រាប់រោយបៃឆាពេលដែលយើងឆាស្អិនណាធ្វើឲ្យបៃយើងមើលទៅមានសុភនភាពហើយឆ្ងុយផងដែរឥឡូវគឺខ្ញុំចាប់ដើមឆាយចាំខ្ញុំដាក់ខ្ទះដាក់ប្រេងឆាយក្តាយចឹងទៅខ្ញុំកុះពងមានឬមួយកំប៉ុងទៀតដាក់ពីក្របចូល ចានទៅពេលដែលយើងដាក់ពងមន់យើងចូលពីគ្រាប់ចឹងហើយគឺយើងកោពងមន់ឲ្យបែកច្នេះបងប្អូនចា៎នេះគឺជាវិធីធ្វើនរទេខ្ញុំណាចា៎នរទេបងប្អូនបើបងប្អូនធ្លាប់ធ្វើវិធីផ្សេងក៏ធ្វើទៅតែបើថាបងប្អូនចង់សាកធ្វើវិធីរបស់ខ្ញុំម្ដងក៏សាកបានដែរចា៎បន្ទាប់មកទៀតគឺខ្ញុំដាក់ខ្ទឹមច្រាមចូលចា៎ខ្ទឹមច្រាមដល់ពេលយើងដាក់ចូលទៅគឺឆ្ងុយមែនតេនបន្ទាប់ពីឆាពងមន់របស់យើងបានព្រះនេះគឺខ្ញុំដាក់ក្រ rot ចូលចា៎ក្រ rot នេះគឺយើងឆាពីរ ឆ្ងាញ់ណាប៉ះមួយមួយឆ្ងាញ់ណាហើយចំណែកឯសាជ្រុកប្រភេទនេះវិញគឺជាសាច់ដែលគេចំអិនឲ្យម្ដងណាបងប្អូនមិនមែនជាសាច់ជ្រុកឆៅទេប៉ុន្តែបើសិនជាបងប្អូនប្រើសាជ្រុកឆៅបងប្អូនត្រូវឆាសាជ្រុកមុនគេដើម្បីកុំឲ្យឆ្អាបប៉ុន្តែសាជ្រុកដែលខ្ញុំប្រើនេះគឺឆ្អិនម្ដងហើយហើយរស់ជាតិវារៀងប្រៃប្រៃលំលំដែរអានឹងគេហៅសាច់ស្ពេកក៏បងប្អូនចាគេហៅសាច់ស្ពេកគេចូលៗស្រាប់ធ្វើម្ហូបធ្វើអីហ្នឹងចាបន្ទាប់ពីនឹងមកគឺយើងដាក់បាយយើងចូល ការនេះគឺបាយកដាក់បាយចូលហើយយើងញុំញុំបាយហើយឆាបាយនឹងឲ្យបាយចាឲ្យចូលជាតិគ្នាជាមួយនឹងគ្រឿងរបស់យើងនឹងទៅចំពោះបាយឆាប្រភេទនេះគឺខ្ញុំដាក់គ្រឿងអត់សូវច្រើនទេបងប្អូនដាក់តែសាច់ពងមានអីនឹងទៅហើយជាតិចេញមកពីសាច់នឹងផងគឺតែឆ្ងាញ់មែនទែនចាបន្ទាប់មកគឺខ្ញុំដាក់ទឹកស្អៀវបន្តិចអំបិលបន្តិចស្ករបន្តិចមិនសូវសពមិនបន្តិចចាប៉ុណ្្នឹងមកគឺឆ្ងាញ់តែម្ដងបាយយើងណា ចាប៉ណ្ណឹងមកឯងហើយនេះគឺជាមុខមហូបលឿនសម្រាប់ញុំថ្ងៃណាដែលញុំរវល់ខ្លាំងអត់មានពេលខ្លាំងឲ្យតត់នំសាល់បាយក៏ដល់អត់ចោលទេបាយឆាបប្ដីញុំក៏ចូលចិត្តដែរបងប្អូនបាយឆាមួយពងមន់ឈៀនដាក់ ពីលើមួយអីចឹងទៅគឺពិសេសមែនតចាហើយចុងក្រោយគេនឹងគឺយើងរុយលកផ្កំនឹងយើងបានត្រៀមទុកនឹងណារុយលកផ្កំនឹងហើយចាឆាលកផ្កំនឹងពី3ត្រឡប់ជាមួយនឹងបាយតិចទៅដើម្បីឆ្ងុយល្អគឺរិយរយជាការស្រាច់ໃຫ້បងប្អូនកំពេចភ្លុកមកល្មមឆ្ងាញ់បើសិនជាឆ្ងាញ់ហើយគឺបានហើយប៉និកកូនមកពីរៀនណាមកដល់ផ្ទះគឺថាសบายចិត្តអីយ៉ាងហីកូនអ្នកណាខ្លះដូចកូនខ្ញុំឲ្យទៅពេលមកដល់ផ្ទះដល់សូរោបាយហើយញ៉ាំបាយញ៉ាំបាយចាបើថាបាយអត់តាន់ ឆាបាយអីចាស់កូនខ្ញុំក៏គិតឃើញបាយឆាគឺមុខញ៉ាំតាមម្ដងចា៎ចាំអរគុណបងប្អូនដែលបានមើលវីដេអូនេះហើយកុំភ្លេចជួយ share follow page បានចានផងអរគុណជម្រាបលា